ាទនោះគាត់ជិះដែរកំពុងកំពុងចេញហ្នឹងបាទគឺវាពិតជាខ្លាំងរបស់វាវាអាចបូមទឹកពីលើនេះឡើងទៅដល់អស់ពីក្រោមឡើងដល់លើនេះបានបាទគឺដោយប្រើទៅយោងម៉ូទ័រនេះបាទបាទបងប្អូនទាំងនេះគឺជាម៉ូទ័របូមទឹកដែលខ្ញុំបានធ្វើឡើងហើយខ្ញុំពងសាក់បូមពីនេះបូមពីក្រោមឡើងទៅដល់លើនោះណោះលើផ្ទះខ្ពស់ណោះហើយខ្ញុំពងឲ្យវាបូមមើលតើវាបូមអត់ចឹងតាឥឡូវខ្ញុំពងបើកវាហើយបាទនេះគឺវាពងបូមបាទនេះគឺទឹកដែលវាចេញមកចឹងបើណាគឺវានៅតែបូមបានដដែលវាពិតជាខ្លាំងបាទវាទុយមែនតើវាខ្លាំងបូមពីលើបូមពីក្រោមនេះឡើងទៅដល់ខាងលើនោះបាទអូខេវាអូខេហើយយើងប្រើទៅយោវែងនេះទៀតនៅចេញទឹកដដែលចឹងបើថាវាខ្លាំងមែននេះវាទុយតែមានតែវាខ្លាំងខ្លាំងលើមៀតបាទនោះខ្ញុំថតចេះឲ្យឃើញច្បាស់តែបងគឺវាឆ្ងាយវាអាចបូមបានអូខេចាំអរគុណច្រើនធ្វើជម្រាបលាបាយបាយ